កាលពីពេលមួយមានមនុស្សកំសត់ពីរនាក់ប្តីប្រពន្ធមានកូនប្រុសមួយកូននោះកើតឡើងវេលាណាមានទេវតាអាក្រក់មកថែរក្សាសែកសោយតាំងពីទេវតាអាក្រក់មកសែកសោយក្មេងនោះថ្ងៃណាឪពុកម្តាយក៏ស្លាប់ចោលអស់ទៅក្មេងនោះនៅជាមួយនឹងជីដូនជីដូនក៏ថែរក្សាដរាបដល់អាយុ20ឆ្នាំថ្ងៃមួយក្មេងនោះចូលទៅកាប់ព្រៃដើម្បីរកអុសពេលដែលកំពុងតែកាប់អុសស្រាប់តែមានទេវតាមួយអង្គទៀតជាទេវតាល្អជួយឲ្យចម្រុងចម្រើនយសស័ក្តិភោគសម្បត្តិទេវតានោះក៏និយាយទៅកាន់ទេវតាអាក្រក់ថាណែតាំងពីអ្នកឯងចូលមកថែរក្សាមនុស្សនេះកាលណាម្ដាយឪពុកគ្នាក៏ស្លាប់ចោលអុសហើយគ្នាក្រលំបាក់ពន់ពេកឃើញថារដ្ឋអំណាចរបស់អ្នកឯងពិតជាពូកែមែនទេវតាអាក្រក់ក៏និយាយតបវិញថាអឺអ្នកឯងជឿថាអំណាចខ្ញុំពូកែមែនទេទេវតាល្អក៏ឆ្លើយថាខ្ញុំជឿហើយប៉ុន្តែខ្ញុំសូមរក្សាមនុស្សនេះម្ដងទេវតាអាក្រក់ក៏ព្រមបើកអំណាចឲ្យទេវតាល្អថែរក្សាហើយក៏ហោះចេញទៅទេវតាល្អក៏បណ្ដាចិត្តឲ្យមនុស្សនោះកំពុងតែកាប់អុសក៏ដាស់ដឹងចោះហើយភ្ញាក់ខ្លួនព្រឹកលោកគិតថាអោអញអើយបើអញរស់នៅគ្រាន់អញនឹងរកស៊ីចិញ្ចឹមជីវិតរបស់ជីដូនអញបើប្រសិនអញស្លាប់ទៅតើបានអ្នកណានឹងរកស៊ីចិញ្ចឹមជីដូនអញទៀតបើដូច្នេះអញគិតទៅនិយាយបបួរយាយអញទៅនៅធ្វើជាខ្ញុំសេដ្ឋីគ្រាន់តែសំបាយគេស៊ីប្រហែលជាគេព្រមហើយមកទៅគិតតែប៉ុណ្ណោះក៏លែងកាប់អស់ត្រឡប់ទៅផ្ទះវិញទៅដល់និយាយប្រាប់ជីដូនតាមដំណើរសពគ្រប់ដែលខ្លួនបានកិតការទៅកាប់អស់ជីដូនបានស្ដាប់ហើយក៏ចូលចិត្តហើយក៏ព្រមតាមចៅជីដូននឹងចៅក៏នាំគ្នាដើរទៅផ្ទះមហាសេដ្ឋីដល់ចូលទៅក្នុងកំពែងរបងហើយទៅអង្គុយបត់ជើងនៅមាត់ជណ្ដើរមហាសេដ្ឋីលុះបន្តិចទៅមហាសេដ្ឋីប្តីប្រពន្ធក៏នាំគ្នាចេញមកក្រៅក្រឡេកទៅឃើញអ្នកទាំងពីរអ្នកអង្គុយក៏សួរថាឯងមកទីនេះមានប្រាថ្នាអ្វីបាត់លោកសេដ្ឋីខ្ញុំពីអ្នកជីដូននឹងចៅនេះមកសុំនៅធ្វើជាខ្ញុំបំរើលោកគ្រាន់តែយកបាយចិញ្ចឹមជីវិតអើឯងនឹងចុះសុំលោកមេត្តាឲ្យខ្ញុំនៅបំរើខាងផ្ទះបាយហើយនៅផ្ទះធំមហាសេដ្ឋីក៏ព្រមទើបជាចាស់នោះសុំគ្រាន់តែដេញមន់ទាកុំឲ្យស៊ីស្រូវកាលណាគេយកស្រូវទៅហាលបរោះនោះខំយកចិត្តទុកដាក់បំរើសេដ្ឋីមិនឲ្យទាស់ចិត្តបន្តិចសោះមហាសេដ្ឋីមានចិត្តអាណិតស្រឡាញ់រាប់អានលុះយូរទៅប្រមាណជា 3-4 ឆ្នាំបរោះនោះសុំមហាសេដ្ឋីទៅឃ្វាលក្របីវិញដល់ទៅនៅឃ្វាលក្របីផ្លាស់អស់ពួរខ្សែចាស់ៗទ
ទាំងប៉ុន្មានជួសជុលក្រោលឲ្យស្អាតល្អឡើងក្របីទាំងអស់ចំនួន 1,000 ក្បាលដល់យូរទៅមហាសិទ្ធិប្តីប្រពន្ធក៏និយាយគ្នាថាអើម៉ែវាតាំងពីអានេះទៅធ្វើក្របីយើងមិនដែលបានទៅមើលវាម្ដងសោះដូច្នេះត្រូវយើងនាំគ្នាទៅមើលវាម្ដងទៅនិយាយរួចហើយក៏នាំគ្នាទៅមើលលុះទៅដល់មើលទៅឃើញក្របីខ្សែពួរនិងក្រោលពេញចិត្តទាំងអស់ក៏ត្រឡប់មកវិញនិយាយគ្នាថាយីអើអានេះជាមនុស្សល្អណាស់ក៏ដែលខ្ញុំយើងរសារពីមុនមកមិនដែលមានប្រដាប់សម្រាប់ក្របីថ្មីយ៉ាងនេះទេឥឡូវនេះមានទាំងអស់អានេះជាមនុស្សចិត្តត្រង់និងចវាយនេះណាស់បរោះនោះទៅឃើញក្របីរាល់ថ្ងៃមានកាលមួយថ្ងៃនោះពេលល្ងាចដេញក្របីត្រឡប់មកក្រោលវិញមកដល់ត្រពាំងមួយដេញក្របីចុះទៅក្នុងត្រពាំងនោះស្រាប់តែពេលនោះទៅជន់លើដុំមាសនៅក្នុងបឹងនោះបែរទៅខាងណាក៏សុទ្ធតែមាសពេញបឹងទាំងអស់បរោះនោះក៏ថាអាយ៉ាដុំថ្មអីចាំឯងវើយប៉ះជើងស្ទើរស្លាប់ហើយថាហើយក៏លូកទៅយកដុំមាសមួយដុំហើយនិយាយថាអើអញចាំម្ដុំនេះសិនទៅផ្ញើយាយអញព្រោះថ្មនេះល្អណាស់បរោះនោះដេញក្របីយកមកក្រោលរួចហើយក៏យកដុំមាសនោះទៅឲ្យជីដូនជីដូនបានឃើញដុំមាសនេះហើយសួរថាចៅយកពីណាមកយកទៅវិញទៅយាយមិនហ៊ានយកទេដុំមាសអ្វីធំម្ល៉េះបរោះដឹងថាជីដុំមាសដូច្នេះហើយក៏យកទៅទុកក្នុងបង្វិញចំណាំកន្លែងទុកនោះរួចត្រឡប់មកវិញថ្ងៃក្រោយមកព្រះមហាក្សត្រទ្រង់លបងចិត្តពួកសេនាបតីទ្រង់មានបន្ទូលទៅនឹងអាមាថាអ្នកឯងទៅប្រាប់សេនាបតីទាំង4ថាល្ងាចនេះឲ្យដេកចាំព្រះបរមរាជវាំងនៅចុងព្រះរាជរោងអាមាត្រនាំយកព្រះបន្ទូលទៅជម្រាបសេនាបតីទាំង4តាមដំណើរសេនាបតីទាំងនោះក៏រៀបខ្លួនមកដេកតាមព្រះរាជអង្ការពេលមកដេកនោះមិនគិតប្រងប្រយ័ត្នសោះគិតតែពីដេកទល់ភ្លឺលុះយប់ជ្រៅស្ងាត់ស្ដេចទ្រង់យាងមកតរសេនាបតីទាំង4នោះឃើញដេកទាំងអស់គ្នាក៏ទ្រង់យាងត្រឡប់ទៅក្រឡាព្រះបន្ទំវិញដល់ព្រឹកឡើងទ្រង់មានព្រះបន្ទូលឲ្យចាប់សេនាបតីទាំងអស់នោះយកទៅកាប់ចោលលុះល្ងាចក្រោយមកទៀតទ្រង់មានព្រះបន្ទូលឲ្យហៅមហាសិទ្ធិទាំង4ឲ្យមកដេកដូចមុនមហាសិទ្ធិដែលជាចៅហ្វាយបរោះកំសត់នោះភ័យណាស់ព្រោះមិនដឹងថាជាមានរឿងអ្វីបានជាស្ដេចឲ្យសម្លាប់សេនាបតីទាំង4នោះឥឡូវដល់មកខ្លួនទៀតថាមុខជាស្លាប់ហើយកូនប្រពន្ធទាំងប៉ុន្មានក៏នាំគ្នាយំសោកទាំងអស់លុះបន្តិចទៅឮទៅដល់បរោះកំសត់បរោះកំសត់ក៏ឡើងមកសួរថាហេតុដូចម្ដេចបានជាអ្នកទាំងអស់គ្នាយំសោកយ៉ាងនេះមហាសិទ្ធិប្រាប់ទៅតាមដំណើររឿងបរោះក៏ថាអូបានចឹងសូមលោកសិទ្ធិឲ្យខ្ញុំទៅដេកចំនួនទៅមហាសិទ្ធិឮដូច្នេះហើយក៏អរណាស់ឲ្យរកសំពត់អាវល្អល្អយកមកឲ្យបរោះកំសត់នោះស្លៀកដោយគិតថាមុខជាស្លាប់មិនខានលោកបរោះរៀបខ្លួនហើយជាស្រេចនឹងទៅដេកចាំវាំងជាមួយពួកមហាសិទ្ធិទៀតតែពេលទៅនោះបរោះនោះយកទាំងដាវមួយទៅជាមួយផងលុះទៅដល់ក៏ដេក
ពួកមហាសទ្ធិអាទិត្យគេនៅអង្គុយនិយាយគ្នាលេងលុះដល់យប់ជ្រៅទើបនាំគ្នាដេកអស់ទៅបរោះនោះដឹងថាគេដេកអស់ក៏ក្រោកឡើងអង្គុយម្នាក់ឯងលុះយប់ជ្រៅស្ងាត់ស្ដេចទ្រង់ចេញមកដូចមុនទៀតមកដល់ចុងព្រះរាជវាំងបរោះនោះក្រឡេកឃើញទាញដើមមកដេញកាប់ធ្វើជាការផត់ផត់ស្ដេចក៏រត់រួចទៅក្នុងមួយយប់នោះស្ដេចចេញមក3ដងបរោះនោះដេញកាប់ទាំង3ដងស្ដេចទ្រង់រត់ទៅវិញលុះព្រឹកឡើងស្ដេចទ្រង់មានព្រះរាជបន្ទូលឲ្យចាប់សទ្ធិទាំង3នាក់ដែលដេកនោះយកទៅកាប់ចោលហើយទ្រង់មានព្រះរាជបន្ទូលឲ្យហៅបរោះកំសត់នោះទៅទ្រង់មានព្រះរាជបន្ទូលសួរបរោះកំសត់ថាឯងជាសទ្ធិឈ្មោះអ្វីទូលព្រះបង្គំជាខ្ញុំជាកូនមហាសទ្ធិឈ្មោះនោះស្ដេចមានបន្ទូលឲ្យទៅហៅមហាសទ្ធិដែលជាចៅហ្វាយបរោះនោះមកទ្រង់មានព្រះបន្ទូលសួរថាតើនេះជាកូនរបស់អ្នកឯងឬក្រថ្វាយបង្គំប្រការណានេះជាកូនរបស់ខ្ញុំមែនបើកូនមហាសទ្ធិឯងអញសូមធ្វើជាកូនអញមហាសទ្ធិក៏ថ្វាយបរោះនោះទៅស្ដេចហើយក្រាបបង្គំលាទៅវិញស្ដេចមានព្រះរាជបុត្រីមួយព្រះអង្គក៏ទ្រង់រៀបផ្សំផ្គុំនឹងបរោះកំសត់នោះជាប្តីប្រពន្ធទៅហើយអភិសេកឲ្យឡើងសោយរាជសម្បត្តិដោយអំណាចទេវតាល្អចុះមកខ្សែខ្សោយថែរក្សាលុះសោយរាជយូរទៅស្ដេចបរោះនឹកឃើញដល់ទៅមាសដែលនៅក្នុងបឹងក៏ត្រាស់បង្គាប់ទៅមហាសទ្ធិឪពុកឲ្យទៅដឹកមាសនោះមកដាក់ឃ្លាំងទុកមានមួយថ្ងៃស្ដេចបរោះនោះចង់ចេញទៅកាន់ចុងព្រះរាជរោងឲ្យសេនាបតីគាល់ក៏ទៅទូស្ដេចឪពុកស្ដេចឪពុកទ្រង់ហាមថាឯងជាតិជារាជបើចេញទៅឯងត្រូវតែយកមហេសីទៅផងស្ដេចបរោះទ្រង់យាងចេញទៅកាន់ចុងព្រះរាជរោងជាមួយអគ្គមហេសីនិងនាម៉ឺនទាំងពួងគាល់ត្រៀបត្រាវេលានោះទេវតាអាក្រក់ដែលរក្សាបរោះនោះតាំងពីដើមក៏ត្រឡប់មកវិញក៏ជួបនឹងទេវតាល្អហើយនិយាយថាឥឡូវនេះអ្នករក្សាបរោះនេះតាំងពីនៅលំបាកតតែបានធ្វើជាស្ដេចថែមទៀតនេះឃើញថាអំណាចអ្នកពិតជាពូកែមែនបើដូច្នេះអ្នកចេញទៅទុកឲ្យខ្ញុំរក្សាម្ដងវិញទេវតាល្អក៏ប្រគល់ស្ដេចកំសត់ឲ្យទៅទេវតាអាក្រក់ហើយក៏ហោះចេញទៅពេលនោះស្រាប់តែមានភ្លៀងផ្គររន្ទះទេវតាអាក្រក់ក៏បណ្ដាចិត្តស្ដេចបរោះនោះមួយរំពេចស្ដេចនោះមិនបានជាគិតលោមានព្រះបន្ទូលចំពោះមុខពួកនាមើនដែលគាត់ត្រៀបត្រាថាអូអញលឺផ្គរលាន់រន្ទះស្រណោះការនៅខ្វៀលក្របីពីដើមណាស់ក៏ត្រាស់តែប៉ុណ្ណោះមហេសីក៏ស្ទុះរត់ទៅរកព្រះបិតាហើយក្រាបទូលថ្វាយព្រះបិតាព្រះបិតាមិនគួរឲ្យខ្ញុំម្ចាស់ទៅឲ្យមនុស្សខ្វៀលក្របីនេះសោះខ្ញុំម្ចាស់លែងយកហើយព្រោះវានិយាយចំពោះមុខនាមើនដែលគាត់ត្រៀបត្រាថាលឺផ្គរលាន់ស្រណោះណាស់ការនៅខ្វៀលក្របីពីដើមខ្ញុំម្ចាស់ខ្មាស់ពួកនាមើនសពមុខមន្ត្រីណាស់ខ្ញុំម្ចាស់មិនយកវាជាប្តីទេស្ដេចបិតាឮដូច្នោះក៏ឲ្យចាប់ស្ដេចនោះយកទៅដាក់គុកទៅដាក់គុកបានពាក់កណ្ដាលថ្ងៃទេវតាល្អដែលរក្សាមនុស្សនោះក៏ត្រឡប់មកវិញហើយនិយាយទៅនឹងទេវតាអាក្រក់ថាអ្នកមានឫទ្ធិណាស់ចូលមករក្សាភ្លៀមស្ដេចបរោះបានជាប់គុកភ្លៀម
ដូច្នេះអ្នកអញ្ជើញទៅចុះណាទុកឲ្យខ្ញុំរក្សាម្ដងវិញរួចហើយទេវតាល្អក៏បណ្ដាចិត្តស្ដេចបរោះនោះស្ដេចបរោះនឹកឃើញភ្លាមថាអោអញហើយអញមិនគួរភ្លាត់សម្ដីឲ្យតរតែជាប់គុកសោះប៉ុន្តែគ្មានអ្នកណាដឹងថាអញជាប់គុកទេបើអញ្ចឹងអញមិនគប់ទៅសិទ្ធិឪពុកអញឲ្យយកមាសដែលយកពីក្នុងបឹងនោះដំធ្វើរូបក្របីឲ្យបាន100ដាក់ជើងពានមាស100ឲ្យយកមកអញក្នុងថ្ងៃស្អែកនេះពីព្រឹកគិតតែប៉ុណ្ណោះក៏ប្រើមេគុកឲ្យទៅប្រាប់សិទ្ធិជាឪពុកសិទ្ធិលឺហើយក៏ហៅជាងទាំងពួងឲ្យធ្វើក្នុងមួយយប់ទាល់តែហើយលុបព្រឹកឡើងឲ្យពួកខ្ញុំស្រីសិទ្ធិ100នាក់កាន់គោយកទៅថ្វាយក្នុងព្រះរាជវាំងស្ដេចបិតាខ្វែកតតមកឃើញឲ្យអាមាត្យរត់ទៅមើលត្រង់មានព្រះបន្ទូលឲ្យហៅអ្នកទូក្របីនោះមកហើយត្រង់មានព្រះបន្ទូលសួរថាពួកនាងនាងរាល់គ្នាយកក្របីមាសនេះទៅណាខ្ញុំម្ចាស់យកមកថ្វាយព្រះអង្គស្ដេចត្រង់ជ្រាបត្រង់ឲ្យហៅបរិជ្ជបត្រីជាមហេសីស្ដេចកំសត់ឲ្យចេញមកមើលហើយមានព្រះបន្ទូលថាកូនអើយដែលប្តីឯងថាស្រណោះការឃ្វាលក្របីនោះមិនមែនក្របីសត្វនោះទេគឺរូបក្របីមាសនេះឯងកូនមើលក្របីនេះចុះណាស់ហើយកូនកុំខឹងនឹងប្តីយកប្តីវិញទៅមានព្រះបន្ទូលតែប៉ុណ្ណោះក៏ត្រង់ឲ្យទៅដោះស្ដេចបរោះកំសត់មកហើយត្រង់អភិសេកនឹងនាងជាបរិយបត្រីឲ្យឡើងសោយរាជ្យសប្បាយរៀងទៅព្រមទាំងយាយជាមេដាបរោះនោះផងរឹតនៅទេវតាប្រាជ្ញានៅមនុស្សបាទសូមអរគុណបងប្អូនដែលបានចូលទស្សនានៅវីដេអូឃ្លីបនេះសូមជួយគាំទ្រឆានែលរបស់ខ្ញុំផងដោយចុច Subscribe និងចុចសញ្ញាកណ្ដឹងបាទសូមអរគុណសូមជម្រាបលា